បាទរួមសម្ដែងជាមួយនឹងលោកបាទជាបាទសេវិនដារ៉ូចាដែលមានចំណងជើងថាអនុសាវរីយ៍បាត់ដំបងចាហើយនេះគឺជាទីតាំងវត្តដំរីសតែម្ដងសូមអញ្ជើញអស់លោកលោកស្រីនិងកញ្ញាតាមបានទេសនាបន្តទៅបាទអរគុណ